បងប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងគ្នាថ្ងៃនេះអត្តបទព័ត៌មានពី Channel យើងខ្ញុំបាននាំមករំប្រិយមិត្តជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃមកដោះឡើងពេលនេះហើយគូឆ្នែលោកនាងប្រាក់សុគន្ធនៅពលពីបែបនេះឃើញឆាយអ្នកណាមិនសង្វែកដើម្បីឲ្យដឹងការច្បាស់ពីរឿងរ៉ាវតាកតងទៅនឹងអត្តបទនេះសូមប្រិយមិត្តជួយ Subscribe នឹង Like ការលាយចាក់ចាញ់តើរបបតារាចម្រៀងប្រុសទាំងវ័យក្មេងក៏លោកនាងប្រាក់សុគន្ធ ដោយសារតែក្រស ու ဌនៈចរាចរណ៍នៃវិលីមង3ទាបភ្លឺចុងឆ្នាំ2021នៅតាមបណ្ដាផ្លូវវិញស្រេងសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានធ្វើឲ្យក្រុមគណីសម្ដែងការសោកស្ដាយនិងអលោះអាល័យជាពន់ពេកទៅបីជាមកដល់លំពេលនេះក្រុមគណីនៅមិនទាន់ຈັດបានណឡាយទេជាពិសេសវិញនោះគឺគូស្នេហ៍របស់តារាចម្រៀងរុកប្រុសសង្ហានេះតែម្ដងគឺពិបាកនឹងទទូលយកណានៅតែបង្រាញ់អនុសាបរី រំលឹករឿងចាស់ចាស់ជាមួយគ្នាជាក់ស្ដែងនៅថ្ងៃទី15ខែមករាឆ្នាំ2022នេះពេលម្សិលមិញនេះនាងបានបង្ហោះសារមួយដាក់ទៀតដោយរៀបរាប់យ៉ាងដូចនេះថាពេលមួយចាពេលពេលមួយជីវិតវាក៏ដើរដល់ចំណុចមួយដែលលែងមានអារម្មណ៍ឈឺចាប់លែងមានអារម្មណ៍ឯកាលែងខឹងលែងអន់ចិត្តនឹងណានាក៏លែងត្រូវការអ្វី លែងចង់និយាយអ្វីទាំងអស់ដឹងត្រឹមតែថាចង់នៅស្ងាត់ស្ងាត់ម្នាក់ឯងចង់សម្រាកឲ្យបាត់ហត់ចង់នៅស្ងប់ស្ងាត់ចង់នៅកន្លែងឆ្ងាយឆ្ងាយចង់ចាក់ចែងមួយរយៈពេលគ្មានអ្វីទេវាក៏គ្រាន់តែជាអារម្មណ៍នៅហត់ខ្លាំងពេកតែយូរយូរទៅក៏คลายទៅជាមនុស្សលែងមានអារម្មណ៍អ្វីទាំងអស់ប្រុសចិត្តនឹង ميد ងនេះ ព ويه ទួតទួលបញ្ហាច្រានលើពីអ្វីដែលយើងអាចទ្រាំទ្របានហើយសូមបីតែពេលវេលាដល់ទៅមុខយូរយ៉ាងណាក៏វាមិនអាចព្យាបាលចិត្តមួយនេះបានដែរភីកទាំងអស់នេះគឺជាពៀកមួយក្លៀដែលចិញ្ចីពីបេះដូងស្មោះរបស់សងសាចាតារាចំរៀងនាងប្រសុគលដែលនាងមានការនឹករលឹកដល់សងសារបស់ខ្លួនជាខ្លាំង សង្សាណរបស់ខ្លួនក៏គង់តែស្រឡាញ់ផ្អែមល្ហែមជាខ្លាំងនោះបែជាជួបជាមួយនឹងបញ្ហាដែលត្រូវបែកទៅដោយគ្មានពីទៀតលៀមួយម៉ាត់ក៏ដូចជាដែលត្រូវបែកទៅដោយគ្មានទីយនិយាយថាវល់ត្រឡប់មកពេលណានោះធ្វើឲ្យនាងឈឺចាប់ដល់ថ្នាក់លែងសោកស្ដាយលែងឈឺចាប់ទៅហើយព្រោះតែពេលវេលាជាងយូរទៅហើយនៅតែនាងមិនទាន់អាចកាត់ចិត្តបានសုံបីតែមួយភាគរយដូច្នេះ ពេលវិលលៀននឹងដាល់ទៅមុខកាន់តែលឿនកាន់តែយូរទៀតມັນដឹងជាពេលណាទើបនាងអាចកាត់ចិត្តបានក៏អាចបំផ្លិចបានជាមួយនឹងមនុស្សជាទីស្រឡាញ់របស់ខ្លួននេះដែរសូមបញ្ជាក់ផងដែរថាតារាជាំរៀងនាងប្រសុគុនដែលជាបងប្រុសរបស់នាងគន្ធាបានបាត់បង់ជីវិតក៏ដូចជាទទួលមរណភាពកាលពីថ្ងៃទី25ខែធ្នូឆ្នាំ2021 William Aung Bay Tiếp Phlư គឺដោយសារតែគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យសងសារបស់ខ្លួននឹករលឹកពូនពេកដោយសារតែការស្រឡាញ់ខ្លាំងនិងបាត់បង់ទៅវិញដោយគ្មានពាកលលាណីចាដូច្នេះតបតព័ត៌មានតេតតងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមពី Channel យីខ្ញុំទៀតសូមប្រញាប់មករួច Subscribe និង Like Channel យីខ្ញុំសូមអរគុណនិងសូមគោរពលា